listening to Radio Free Asia. The following program is in Khmer. Ni chi cam vit thip sai vit chu a zi serai. Ni chi cam vit thip sai ruba vit chu a zi serai chia phe sa khmer. Vit chu a zi serai som pha cum luong nen nieng thang o pi rat the ni Washington nei sa rat Amrit. បាទសួស្តីឆ្នាំថ្មីដែលនឹងជួបមកដល់លោកនៅនឹងជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃព្រហស្បតិ៍ពុទ្ធសករាជ2561ដែលត្រូវនឹងថ្ងៃទី12ខែមេសាគ្រិស្តសករាជ2018បាទជាដំបូងនេះសូមអញ្ជើញលោកនៅនឹងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅ លោកកឹមសុខាអំពីវេលាឲ្យមានការផ្សះផ្សាជាតិនៅឆ្នាំថ្មីដោយសន្យាថាមិនសងសឹករបបលោកហ៊ុនសែនសវនាការករណីបណ្ដឹងបរិហាគេប្រឆាំងម្ចាស់សារព័ត៌មានឌឹកកម្ពុជាដេលីត្រូវលើកពីលដោយគ្មានកាលកំណត់ជនជាតិដើមភាគតិចភ្នំនៅខេត្តមណ្ឌលគិរីរំលឹកពីវប្បធម៌ដែលបាត់បង់ដោយសារការកាប់បំផ្លាញព្រៃឈើ មន្ត្រីជំនាញបង្ក្រាបបទល្មើសគ្រឿងញៀនបានជាងពីពាន់ករណីក្នុងរយៈពេល4ខែក្នុងឆ្នាំ2018នេះរួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុត្រសូមជូនព័ត៌មានពិសាប្រជាសហគមន៍និងអាជ្ញាធរឃុំដងកំបិតស្រុកសណ្ដានខេត្តកំពង់ធំយល់ថាដើម្បីឲ្យវិធានការអភិរក្សសត្វព្រៃមានប្រសិទ្ធភាពគប្បីមានការចូលរួមពីសំណាក់ពលរដ្ឋទាំងឡាយដោយត្រូវនាំគ្នាធ្វើពហិការបុកកុំបរិភោគសត្វព្រៃព
ជាជាងការចាប់ខ្លួនឯងដើម្បីយកមកបរិភោគជាលក្ខណៈគ្រួសារដែរប្រជាសហគមន៍នៅឃុំដងកំបិតលោកសុកអេងមានប្រសាសន៍ថាការកែតម្លាប់របស់ពលរដ្ឋដែលរស់នៅក្បែរតំបន់ព្រៃឈើមួយចំនួនឲ្យបញ្ឈប់ការបរិភោគសត្វព្រៃនោះហាក់ដូចជាពិបាកបន្តិច លោកបន្តថាការពិបាកនោះគឺដោយសារតែពួកគាត់ធ្លាប់បរិភោគតាំងពីដូនតាមកប៉ុន្តែប្រសិនបើមានយុទ្ធនាការបញ្ឈប់សកម្មភាពបរិភោគសត្វព្រៃខាងលោកនឹងចូលរួមគាំទ្រព្រោះដើម្បីការពារសត្វព្រៃកុំឲ្យបាត់បង់បន្តទៀតនិងដើម្បីឲ្យពពួកសត្វព្រៃទាំងអស់នោះកាន់តែសម្បូរឡើងវិញ ប្រភពដដែលបន្ថែមទៀតថាប្រភេទសត្វព្រៃមួយចំនួនដែលអ្នកភូមិខ្លះនិយមបរិភោគដូចជាសត្វជ្រូកព្រៃសត្វត្រកួតនិងសត្វឆ្លូសជាដើមលោកក៏សម្គាល់ថាដោយសារតែព្រៃឈើចេះតែវិនិច្ឆ័យហើយជាបន្តបន្ទាប់ពពួកសត្វព្រៃមួយចំនួនក៏កំពុងប្រឈមទៅនឹងការបាត់បង់ដូចជាសត្វកំប្រមាសត្វពង្រូលក្តាន់ឆ្លូសហើយសម្បីតែជ្រូកព្រៃក៏មិនសូវឃើញមានវត្តមាននៅក្នុងព្រៃនេះពេលបច្ចុប្បន្ននេះដែរ ប្រភេទសត្វព្រៃនៅក្នុងប្រទេសកម្ពុជាមួយចំនួនត្រូវបានគេមើលឃើញថាកំពុងបាត់បង់និងស្ទើរតែផុតពូជទាំងស្រុងដូចជាសត្វគោព្រៃដែលជាសត្វតំណាងឲ្យប្រទេសកម្ពុជាសត្វខ្ទីងទន្សោងប្រើសត្វតេះសត្វខ្លាខ្លាឃ្មុំនិងសត្វដំរីដែលមាននៅសេសសល់តិចតួចក្នុងព្រៃក្រាស់ៗប៉ុណ្ណោះព្រមទាំងពពួកសត្វស្លាបជាច្រើនប្រភេទផ្សេងទៀតមេឃុំដងកំបិតលោកលុនយែនមានប្រសាសន៍ថាពលរដ្ឋនៅក្នុងឃុំរបស់លោកមិនមានអ្នកបរិភោ
ទាំងការបាត់បង់សត្វព្រៃម្យ៉ាងទៀតត្រូវរួមគ្នាថែរក្សាសត្វព្រៃទៀតផងលោកគ្រប់គ្រងទាំងស្រុងឲ្យមានវត្តមានការបញ្ឈប់ការបរិភោគសត្វព្រៃព្រោះដើម្បីអភិរក្សពពួកសត្វទាំងនោះឲ្យនៅគង់វង្ស ពលរដ្ឋទី1គឺយើងថែរក្សាសត្វព្រៃទី2កុំបរិភោគឆៅឬល្អដែរព្រោះយើងអាចតាមរយៈខាងទីបរិស្ថានដូចជាខាងតំបន់ស្ថានគេបានជំរាបជូនដែរហើយមានគេផ្សព្វផ្សាយដល់មកដល់ឃុំទៀតដូចលោកអបាលឯងក៏ផ្សព្វផ្សាយរឿងបរិភោគសត្វព្រៃគឺទី1ថែរក្សាសត្វព្រៃទី2ទៀតគឺសូមឲ្យចំអិនបើបានហូបបានអីណាកាលពីខែកញ្ញាឆ្នាំ2017
ក្រសួងសុខាភិបាលបានចេញលិខិតប្រកាសអាសន្នស្តីពីការផ្ទុះឡើងនៃជំងឺដង្កូវព្រូនត្រីស៊ីមេឡាឬហៅថាត្រីស៊ីណេលូស៊ីសនៅតំបន់ព្រៃឡង់ភូមិច្រកតោឃុំមានរិទ្ធស្រុកសណ្ដានខេត្តកំពង់ធំដែលបណ្ដាលឲ្យមន្ត្រីបរិស្ថាននិងពលរដ្ឋចំនួន 8នាក់ស្លាប់ហើយ 13នាក់ផ្សេងទៀតត្រូវបញ្ជូនទៅសម្រាកនៅមន្ទីរពេទ្យ ជំងឺដង្កូវព្រូនត្រីស៊ីណេឡាគឺជាប្រភេទជំងឺម្យ៉ាងដែលចម្លងមកមនុស្សតាមរយៈការបរិភោគសាច់ឆៅឬសាច់ចំអិនមិនបានល្អការផ្ទុះជំងឺនៅពេលនេះបានធ្វើឲ្យពលរដ្ឋរស់នៅជាប់តំបន់ព្រៃឡង់ខ្លាចអរអាហើយប្រយ័ត្នប្រយែងក្នុងការបរិភោគសាច់សត្វព្រៃពីព្រោះអ្នកភូមិដែលស្លាប់នឹងត្រូវសម្រាប់ព្យាបាលនៅមន្ទីរពេទ្យគឺពួកគាត់បាននាំគ្នាបរិភោគសត្វព្រៃតែម្ដង ជាមួយគ្នានោះក្រសួងសុខាភិបាលបានអំពាវនាវឲ្យពលរដ្ឋបញ្ឈប់ការបរិភោគសាច់ឆៅឬចំអិនមិនបានល្អហើយត្រូវមានអនាម័យម្ហូបអាហារឲ្យបានត្រឹមត្រូវដើម្បីការពារពីជំងឺនេះសង្គមស៊ីវិលលើកឡើងថាការថយចុះនៃបរិមាណសត្វព្រៃនៅប្រទេសកម្ពុជាមានកត្តាមួយចំនួនដូចជាការបាត់បង់ជម្រកពិសេសព្រៃឈើរងការបំផ្លិចបំផ្លាញជាបន្តបន្ទាប់ ការបបាញ់ឬការដាក់អន្ទាក់ក្នុងនោះគឺមានករណីខ្លះជាប់ពាក់ព័ន្ធជាមួយនឹងកងកម្លាំងប្រដាប់អាវុធមួយចំនួនផងដែរការយកសត្វព្រៃសម្រាប់ធ្វើឱសថព្យាបាលរោគនិងការសម្លាប់ដើម្បីយកផ្នែកខ្លះធ្វើជាគ្រឿងឬវត្ថុស័ក្តិសិទ្ធិតាមជំនឿខ្មែរបុរាណសម្រាប់ការពារខ្លួនដូចជាពពួកចៃកាច់ខ្នាយឬចង្កូមសត្វផ្សេងៗ ការលក់ដូរសត្វព្រៃសម្រាប់ជាគ្រឿងបរិភោគនៅតាមតំបន់កំសាន្តនានាជាប់ព្រៃភ្នំនិងនៅតាមភោជនីយដ្ឋានធំៗមួយចំនួនព្រមទាំងការនាំចេញទៅក្រៅប្រទេសតែម្ដងពលរដ្ឋដែលបានទៅលេងកំសាន្តនៅតាមរមណីយដ្ឋានធម្មជាតិនិងប្រវត្តិសាស្ត្រខ្លះបានចូលរួមក្នុងការបំភ្លេចបំផ្លាញសត្វព្រៃដោយប្រយោលពីព្រោះពួកគាត់ជាអ្នកគាំទ្រជំនួយសត្វព្រៃទាំងនោះ ជាក់ស្ដែងនៅតំបន់រមណីយដ្ឋានទឹកជ្រោះប៊ូស្រាខេត្តមណ្ឌលគិរីរមណីយដ្ឋានបឹងយ៉ាឡោមខេត្តរតនគិរីមានលក់សាច់សត្វព្រៃធ្វើជាម្ហូបអាហារសម្រាប់ភ្ញៀវទេសចរហើយមានភ្ញៀវដែលភ្នាក់ងារច្រើនជាអ្នកមានជីវភាពធូរធារសម្ដៅទៅរកសាច់សត្វព្រៃទាំងនោះបើទោះបីជាវាមានតម្លៃខ្ពស់ក៏ដោយ កាលពីខែមិនិនាឆ្នាំ2013លោកសៃសមរតមន្ត្រីក្រសួងបរិស្ថានបង្ហាញពីក្តីបារម្ភចំពោះវាសនាប្រៃឈើនិងសត្វព្រៃកម្រដែលកំពុងប្រឈមក្តីវិនាសក្នុងពេលបច្ចុប្បន្នពិសេសសកម្មភាពរត់ពន្ធចេញទៅក្រៅប្រទេសលោកថាប្រសិនបើករណីទាំងនេះមិនអាចទប់ស្កាត់បាននឹងក្លាយជាបញ្ហាធំសម្រាប់ប្រទេសកម្ពុជាទៅថ្ងៃអនាគត អ្នកសម្របសម្រួលនៃគណៈកម្មការរដ្ឋបណ្ដាញស្នូលព្រៃឡង់លោកសេងសុខហេងមានប្រសាសន៍ថាយុទ្ធនាការបញ្ឈប់ការបរិភោគសត្វព្រៃគឺខាងលោកបានធ្វើជាបន្តបន្ទាប់ហើយនឹងចាប់ផ្ដើមកាន់តែសកម្មថែមទៀតនៅក្រៅពិធីបុណ្យចូលឆ្នាំខ្មែររួចលោកថាវិធានការទាំងនេះគឺផ្សព្វផ្សាយដល់ប្រជាពលរដ្ឋមូលដ្ឋានដែលជាសមាជិករបស់ខ្លួនផ្ទាល់តែម្ដងធ្វើយ៉ាងណាផ្ដល់ជាគំរូល្អសម្រាប់សាធារណជន គឺយើងមានផែនការយុទ្ធសាស្ត្រយើងច្បាស់លាស់ក្នុងការផ្សព្វផ្សាយទៅដល់សមាជិករបស់យើងដើម្បីឲ្យគាត់ធ្វើពហិការឬក៏ឈប់ទទួលទានសាច់ព្រៃជាសត្វកម្រកម្រអីហ្នឹងគឺយើងនឹងបានព្យាយាមធ្វើជាបណ្ដាបណ្ដាហើយពេលដែលទំនុកចិត្តគឺយើងនឹងធ្វើការផ្សព្វផ្សាយឲ្យបានទូលំទូលាយនៅតាមបណ្ដាភូមិជុំវិញតំបន់ព្រៃឬក៏តាមអ្វីដែលយើងអាចធ្វើបានដើម្បីភ្ជាប់បញ្ចូលឬក៏ផ្សព្វផ្សាយអំពីផលប៉ះពាល់ន
ចូលរួមជាមួយពួកយើងក្នុងកិច្ចការពារសត្វព្រៃរួមទាំងការឈប់ទទួលទានសត្វព្រៃលោកសេងសុខហេងយល់ឃើញថាការធ្វើពហិការបរិភោគសត្វព្រៃគឺជាកត្តាមួយសំខាន់ដើម្បីការពារនិងអភិរក្សសត្វព្រៃដែលនៅសេសសល់និងកំពុងប្រឈមនឹងការផុតពូជលោកថាកន្លងមកធ្លាប់មានអង្គការក្រៅរដ្ឋាភិបាលមួយចំនួនបានធ្វើយុទ្ធនាការនេះដែរ ប៉ុន្តែมันសើបបានទូលំទូលាយនិងมันសើបមានប្រសិទ្ធភាពដោយសារតែកង្វះនៃការចូលរួមពីប្រជាពលរដ្ឋលើពីនេះទៅទៀតភាពខ្វះចន្លោះរបស់អាជ្ញាធរក្នុងការអនុវត្តច្បាប់លោកគិតថាដើម្បីឲ្យការងារនេះកាន់តែមានប្រសិទ្ធភាពពលរដ្ឋក៏បីនិយាយថាទេចំពោះការបរិភោគសត្វព្រៃទាំងអស់គ្នាជាមួយគ្នានេះរបបក្រុងភ្នំពេញត្រូវពង្រឹងនឹងការអនុវត្តច្បាប់ឲ្យបានម៉ឺងម៉ាត់និងគ្មានការយោគយល់ មិនតែប៉ុណ្ណោះត្រូវបញ្ឈប់អាជីវកម្មសត្វព្រៃទាំងអស់នៅទូទាំងប្រទេសជាពិសេសបិទការនាំចេញសត្វព្រៃគ្រប់ប្រភេទទៅក្រៅប្រទេសរដ្ឋនិងអង្គការក្រៅរដ្ឋាភិបាលក៏បីចូលរួមលើកទឹកចិត្តដល់កសិករក្នុងការចិញ្ចឹមសត្វព្រៃពិសេសជ្រូកព្រៃជាលក្ខណៈគ្រួសារឬសហគមន៍ខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានី
Washington. បាទលោកនាយនាងជាទីមេត្រីនៅក្នុងឱកាសឆ្នាំថ្មីនេះលោកកឹមសុខាប្រធានគណៈបកប្រឆាំងដែលត្រូវរបបក្រុងភ្នំពេញរំលាយទាំងបំពានបានអំពាវនាវចេញពីពន្ធនាគារសូមឲ្យមានការផ្សះផ្សាជាតិឡើងវិញលោកកឹមសុខាមានប្រសាសន៍ថាការផ្សះផ្សាជាតិជាការស្ដារគុណធម៌នយោបាយដែលបានធ្លាក់ចុះកាលពីឆ្នាំចាស់បណ្ដាលឲ្យពលរដ្ឋនិងអ្នកនយោបាយរងការឈឺចាប់ពីរដ្ឋធានី Washington លោកទីនសាការីយ៉ាមានសេចក្តីរីកាអំពីរឿងនេះក្រៅពីសាជួនពលរបស់លោកកឹមសុខានៅឱកាសចូលឆ្នាំថ្មីប្រពៃណីជាតិនេះលោកបានអំពាវនាវឲ្យអ្នកនយោបាយខ្មែរទាំងអស់ពិសេសអ្នកដឹកនាំសូមដោះស្រាយបញ្ហានយោបាយដោយអហិង្សានិងកុំយកខ្មែរគ្នាឯងជាសត្រូវលោកកឹមសុខាថាប្រទេសកម្ពុជាជារបស់ខ្មែរទាំងអស់គ្នាមិនមែនជាកម្មសិទ្ធិផ្តាច់មុខរបស់ក្រុមណាមួយឡើយហើយសេចក្តីសុខនិងសន្តិភាពពិតប្រាកដអាចកើតមានឡើងលុះត្
នឹងឈប់យកពលរដ្ឋខ្លួនធ្វើជាសត្រូវប្រធានគណៈបកប្រឆាំងដល់កំពុងជាប់ពន្ធនាគាររូបនេះបន្តថាគ្មានឡាយពាក្យថាហួសពេលសម្រាប់ខ្មែរវិលមកផ្សះផ្សាជាតិនោះក៏ត្រឹមថ្ងៃទី12មេសាលោកកឹមសុខាជាប់ពន្ធនាគារចំនួន222ថ្ងៃហើយគឺជាងកន្លះឆ្នាំហើយការចាប់ខ្លួនប្រធានគណៈបកសង្គ្រោះជាតិទាំងកណ្ដាលក្រៀតនិងការធ្វើទុកបុកម្នេញអង្គការសង្គមស៊ីវិលអ្នកសារព័ត៌មានអៃក្រិចឈានដល់ការរំលាយគណៈបកសង្គ្រោះ
ប្រជាធិបតេយ្យនៅក្នុងប្រកាសថារបបរបស់លោកនឹងមិនចោចចារចដាច់ខាតជាមួយក្រុមអ្នកនយោបាយនៅគណៈបកប្រឆាំងលោកហ៊ុនសែនហើយអ្នកនយោបាយទាំងនោះថាជាក្រុមក្បត់ជាតិហ៊ុនសែនបានត្រូវការចរចាជាមួយនឹងអាណាចក្រក្រុមជាប់គុកដែលត្រូវគេរំលាយគឺគ្មានការចរចាណានាចាំធ្វើអីទៅអនុប្រធានគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកសាមសុនឌឿនគ្រប់គ្រងការប្រកាសរបស់លោកកឹមសុខាលោកជំរុញឲ្យរបបក្រុមហ៊ុនពេញដោះលែងអ្នកទោសមន
ដែលបានជួយដល់ការបោះឆ្នោតជ្រើសតាំងគណៈបកសង្គ្រោះជាតិដើម្បីជាប្រយោជន៍ដល់ប្រជាពលរដ្ឋខ្មែរទាំងមូលលោកសាមសុនឌឿនថាការប្រកាសបិទផ្លូវចរចារបស់លោកហ៊ុនសែនអាចផ្លាស់ប្តូរគំនិតវិញបានព្រោះលោកហ៊ុនសែនធ្លាប់ផ្លាស់ប្តូរគំនិតដូចជារឿងការពារប្រៃឈើជាដើម លោកសានសុនឌឿនថានៅប្រយោជន៍ជាតិខ្មែរទាំងមូលលោកហ៊ុនសានគួរបើឲ្យមានការចរចាឡើងវិញគាត់ប្រកាសទៅញយថាធ្វើចេះបើណាធ្វើចុះហ្នឹងកັບប្រេកាត់ដៃកាត់កអីហ្នឹងមានចិត្តណាគាត់ថាអញ្ចឹងមែនប៉ុន្តែអ្នកនយោបាយគេដូរបានតែតាមផលប្រយោជន៍របស់ប្រទេសជាតិអញ្ចឹងលោកចេះតែអញ្ចឹងឲ្យរដងគាត់អញ្ចឹងដែរថាទេសារពេលមួយគាត់ចេះគ្នាតែពួកយើងឃើញហ្នឹងប្រវត្តិសាស្ត្រអ្នកនយោបាយឆ្លោះនេះថាប៉ុន
លោកមន្ត្រីក្រសួងការបរទេសលោកសុនសេនបានប្រកាសថាការអំពាវនាវឲ្យគណៈបកកណ្ដាលអំណាចមកតុកចរចាវិញនិងមិនអាចធ្វើឲ្យបកកណ្ដាលអំណាចវិលមករកតុកចរចាបានទេដរាបណាតនកម្មឬសម្ពាធពីសហគមន៍អន្តរជាតិមិនទាន់កម្រិតធ្ងន់ធ្ងរនោះលោកកម្មសខាបញ្ជាក់ថាក្នុងនាមគណៈបកសង្គ្រោះជាតិនិងក្នុងនាមលោកផ្ទាល់លោកចង់ឃើញឆ្នាំថ្មីមួយដែលនាំមកនៅសេចក្តីសុខសេរីភាពសុភមង្គលដល់ខ្មែរគ្រប់ភាគីនិងលុបជំរះឲ្យអស់
លោកមិនមានពាក្យថាសងសឹកទេហើយក៏សូមអហោសកម្មចំពោះទង្វើទាំងឡាយដែលត្រូវបានគេធ្វើបាបមកលើលោកនិងសូមឲ្យចាប់ផ្ដើមសារជាថ្មីក្នុងការកសាងជាតិរួមគ្នាចាប់ពីឆ្នាំថ្មីនេះតទៅលើពីនេះទៀតលោកស្នើឲ្យប្រជាពលរដ្ឋខ្មែរអ្នកស្នេហាជាតិអ្នកស្រឡាញ់ប្រជាធិបតេយ្យអ្នកចង់បានសិទ្ធិសេរីភាពកុំអស់សង្ឃឹមនិងកុំបោះបង់ចោលការតស៊ូព្យាយាមរបស់ខ្លួនក្នុងការទាមទារឲ្យមានការផ្លាស់ប្ដូរ ប្រធានគណៈបក្សសង្គ្រោះជាតិកំពុងជាប់មន្ត្រីឃុំឃាំងរូបនេះបន្ថែមថាការផ្លាស់ប្ដូរចាំបាច់ណាស់ត្រូវតែកើតឡើងដោយអហិង្សានិងតាមគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកពិតប្រាកដតាមរយៈការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌លោកកឹមសខាយកពុតអវ៉ាត់របស់ព្រះសម្មាសម្ពុទ្ធនឹងច្បាប់ធម្មជាតិមកពន្យល់ថាអ្វីអ្វីតែងតែមានការផ្លាស់ប្ដូរមិនអាចប្រកែកបានក៏ត្រូវផ្លាស់ប្ដូរចំនួនមកវិញនៅទេវតាឆ្
បាទលោកនេះជាទីមេត្រីសវនាការនៅថ្ងៃទី12ខែមេសានេះដែលពាក់ព័ន្ធនឹងសំណុំរឿងបរិហាកេដែលខាងអគ្គនាយកដ្ឋានពុនដាររបស់របបលោកហ៊ុនសែនប្តឹងម្ចាស់សារព័ត៌មានឌឹកកម្ពុជាដេលីត្រូវលើកពីលសារជាថ្មីម្ដងទៀតនិងលើកពីលគ្មានការកំណត់ក្រោយមេធាវីការពារសិទ្ធិរបស់សារព័ត៌មានឌឹកកម្ពុជាដេលីស្នើឲ្យកោះហៅប្រព័ន្ធឃោសនារបស់លោកហ៊ុនសែនឈ្មោះ The Fresh News មកបំភ្លឺក្នុងរឿងនេះ ប្រព័ន្ធឃោសនារបស់លោកហ៊ុនសែនឈ្មោះលោកឈ្មោះ Fresh News នេះត្រូវបានអង្គការអ្នកកសែតគ្មានព្រំដែនអន្តរជាតិកាលពីឆ្នាំ2017ដាក់ឈ្មោះថាជារោងចក្រផលិតព័ត៌មានខ្លែងក្លាយដ៏ធំជាងគេមួយក្នុងចំណោមរោងចក្រផលិតព័ត៌មានខ្លែងក្លាយដទៃទៀតនៅកម្ពុជាពីរដ្ឋធានីវ៉ាស៊ីនតោនលោកមួងណារ៉េតមានសេចក្តីរាយការណ៍ផ្ទាល់អំពីរឿងនេះបាទសូមអញ្ជើញលោកណារ៉េតបាទអរគុណលោកចិនច័ន្ទបតមេធាវីមួយរូបនៅក្នុងចំណោ
ត្រូវបានកាសែត The Fresh News នេះឯកសាររបស់អគ្គនាយកដ្ឋានពន្ធដារដែលអះអាងថាសារព័ត៌មាននៅកម្ពុជាដេលីជំពាក់ពន្ធរដ្ឋរហូតដល់ទៅ ការពាក់ព័ន្ធនឹងការជំពាក់ពន្ធរដ្ឋពីកសែតកម្ពុជាដេលីនេះដែលជាសារព័ត៌មានឯករាជ្យហ៊ានផ្សាយរិះគន់ចំពោះអំពីសកម្មភាពអសកម្មរបស់របបលហ៊ុនសែនក៏បានត្រូវបង្ខំចិត្តបិទទ្វារឈប់ដំណើរការនៅថ្ងៃទី 4 ខែកញ្ញាឆ្នាំ 2017 អង្គការអ្នកកសែតគ្មានព្រំដែនអះអាងថារដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនបានប្រើប្រាស់មធ្យោបាយគ្រប់បែបយ៉ាងដូចជាការប្រើអំពើហិង្សាការបំផិតបំភ័យនិងការបិទស្ថាប័នព័ត៌មាននៅក្នុងគោលដៅបំបិទសម្លេងរិះគន់ដើម្បីធានាថាខ្លួននឹងឈ្នះការបោះឆ្នោតជាតិនៅខែកក្កដាឆ្នាំ 2018ខាងមុខនេះជាទូទៅ រឿងក្តីដែលពាក់ព័ន្ធទៅនឹងករណីដែលមជ្ឈដ្ឋានទូតទៅចាត់ទុកថាជារឿងនយោបាយបែបនេះភាគីនៅក្នុងរឿងក្តីដែលរងបណ្តឹងចោទប្រកាន់ពីអ្នកកាន់អំណាចឬអាជ្ញាធរដោយក្នុងករណីនៅកម្ពុជាដេលីនេះស្រាប់គឺច្រើនតែចាញ់ក្តីខ្ញុំបាទមួងណារ៉េតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន បាទសូមអរគុណលោកណារ៉េតបាទក្រុមមេដឹកនាំនយោបាយខ្មែរបានបញ្ចេញសារជូនពរឆ្នាំថ្មីជូនពលរដ្ឋខ្មែរមានខ្លឹមសារផ្ទុយគ្នាស្របពេលដែលប្រជាពលរដ្ឋខ្មែរនៅទូទាំងប្រទេសត្រៀមនឹងរៀបចំពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិទទួលទេវតាឆ្នាំថ្មីឆ្នាំចដែលនឹងឈានចូលមកដល់នាថ្ងៃសៅរ៍ទី 14 ខែមេសានេះប្រធានចលនាសង្គ្រោះជាតិលោកសំរងស៊ីបានសរសេរសារជូនពរដល់ពលរដ្ឋខ្មែរ នៅលើទំព័រគណនី Facebook របស់លោកថាក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរនេះសម្រាប់រូបលោកនិងអ្នកតស៊ូទាំងអស់ក្នុងជួរគណៈបកសង្គ្រោះជាតិនិងចលនាសង្គ្រោះជាតិនិងខិតខំទាំងអស់គ្នា
ធ្វើយ៉ាងណាឲ្យប្រជារាស្ត្រខ្មែរចាប់ផ្ដើមបានឃើញនៅពលលឺប្រជាធិបតេយ្យសេរីភាពនិងយុត្តិធម៌យ៉ាងពិតប្រាកដជាពិសេស លោកស៊ូមឲ្យដំណើរការបោះឆ្នោតខ្លែងខ្លាយសពថ្ងៃខ្លាយទៅជាដំណើរការបោះឆ្នោតត្រឹមត្រូវវិញក្នុងពេលមួយសមស្របដើម្បីឲ្យប្រជារាស្ត្រខ្មែរមានឱកាសបង្ហាញឆន្ទៈរបស់ពួកគេបានយ៉ាងពិតប្រាកដដែលអ្នកនយោបាយទាំងអស់ត្រូវតែគោរពជាដាច់ខាត ដោយឡែកមេដឹកនាំឯកបៈលោកហ៊ុនសែនមិនភ្លេចឡើយបង្កប់អត្ថន័យនយោបាយនៅក្នុងសារជូនពរឆ្នាំថ្មីរបស់លោកប្រហែលជាលោកភ័យខ្លាចពលរដ្ឋខ្មែរធ្វើពហិការមិនចូលរួមបោះឆ្នោតលោកលើកឡើងនៅផ្នែកខាងដើមបង្អស់នៃសារជូនពររបស់លោកថាឆ្នាំចដែលជាឆ្នាំថ្មីនេះគឺជាឆ្នាំដែលរបបរបស់លោកនឹងត្រូវរៀបចំការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី 6នៃរដ្ឋសភាលោកបានឆ្លៀតឱកាស អំពាវនាវដល់ប្រជាពលរដ្ឋខ្មែរនៅទូទាំងប្រទេសឲ្យទៅចូលរួមបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅថ្ងៃទី 26ប្រាំខែកក្កដាឆ្នាំ2018ខាងមុខនេះឲ្យបានគ្រប់គ្នាកុំបីខានដើម្បីអនុវត្តសិទ្ធិពលរដ្ឋក្នុងឋានៈជាម្ចាស់ជួបកវាសនានៃប្រទេសរបស់ខ្លួនលោកហ៊ុនសែនក៏បានលើកឡើងនៅក្នុងសារនោះដែរថារបបរបស់លោកបានទប់ស្កាត់ដោយជោគជ័យតាមរយៈវិធានការច្បាប់ដ៏មឹងម៉ាត់ធ្វើឲ្យបដិវត្តន៍ពណ៌ត្
នយោបាយលោកបណ្ឌិតមីនីលើកឡើងថាការដែលលោកហ៊ុនសែនឆ្លៀតយកឱកាសពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិផ្ញើសារជូនពរដល់ជំរុំជាតិដោយមិនភ្លេចអំពាវនាវឲ្យពលរដ្ឋរបស់ឆ្នោតថ្ងៃទី23ខែកក្កដាខាងមុខនេះគឺដោយសារតែរបបលោកហ៊ុនសែនព្រួយបារម្ភខ្លាចក្រែងពលរដ្ឋមិនចេញទៅបោះឆ្នោតបានគ្រប់គ្រប់គ្នា បាននឹងជាទីមេត្រីក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរនេះតាងនាមក្រុមការងារនៃវិទ្យុនិងទូរទស្សន៍អាស៊ីសេរីខ្ញុំបាទសូមប្រសិទ្ធពរជ័យសេរីសុស្ដីដល់ពលរដ្ឋកម្ពុជានិងមិត្តភ័ក្ដិរបស់កម្ពុជាទាំងអស់ឲ្យទទួលបាននូវសេរីសុស្ដីនិងសុភមង្គលក្នុងឆ្នាំថ្មីនេះនិងឆ្នាំខាងមុខទៀត ចំពោះអ្នកជាប់ទោសមេដាក់សិកាទាំងឡាយយើងសោកស្ដាយណាស់ដែលលោកលោកស្រីនៅមិនទាន់ទទួលបានយុត្តិធម៌និងបានមកជួបជុំគ្រួសារក្នុងពិធីបុណ្យចូលឆ្នាំដោយគ្រួសារដទៃទៀតលោកលោកស្រីជាប់ឃុំឃាំងក៏ព្រោះតែលោកលោកស្រីហ៊ានងើបតតាំងជំនួសមុខឲ្យយើងទាំងអស់គ្នាក្នុងកិច្ចការពារបូរណភាពទឹកដីនិងក្នុងការទាមទារសិទ្ធិសេរីភាពនិងយុត្តិធម៌យើងនឹករលឹកដល់លោកលោកស្រីនិងសូមគោរពនិងដឹងគុណចំពោះលោកលោកស្រីទាំងអស់ ចំពោះអតីតសហការីរបស់យើងគឺលោកអ៊ុនឈិននិងលោកយៀងសុជីមេតាពួកយើងទាំងអស់គ្នាតែងតែនឹកគិតដល់លោកទាំងពីរជានិច្ចយើងតែងនិយាយរំលឹកដល់ពេលដែលយើងធ្លាប់ធ្វើការជាមួយគ្នាពួកយើងស្រឡាញ់គ្នាណាស់ដូចបងប្អូននឹកដល់ពេលដែលយើងធ្វើការជាមួយគ្នាខ្ញុំសោកស្ដាយបន្តិចដែលខ្ញុំមិនសូវបានបង្ហាញពីទឹកចិត្តស្រឡាញ់និងគោរពចំពោះលោកនិងការងាររបស់លោកទាំងពីរមកដល់ឥឡូវទើបខ្ញុំនឹកស្ដាយថាខ្ញុំគួរតែនិយាយប្រាប់
ខ្ញុំសង្ឃឹមថាខ្ញុំនឹងបាននិយាយប្រាប់លោកផ្ទាល់ពីទឹកចិត្តរបស់ខ្ញុំពេលដែលខ្ញុំជួបលោកទាំងពីរឡើងវិញដោយបានស្គាល់ច្បាស់ពីបុគ្គលិកលក្ខណៈរបស់លោកទាំងពីរយើងមានទំនុកទុកចិត្តថាលោកនឹងជំនះរាល់ការលំបាកគ្រប់សព្វបែបយ៉ាងដែលលោកទាំងពីរកំពុងប្រឈមនៅពេលជាប់ឃុំឃាំងនេះ សូមលោកទាំងពីររក្សាភាពរឹងមាំនេះជាបន្តទៅទៀតយើងប្រកាសជានឹងបានជួបគ្នាវិញឆាប់ៗនេះសូមឆ្នាំថ្មីនេះនាំមកជូននៅនាំមកជូនប្រជាជាតិកម្ពុជាទាំងអស់នៅសិទ្ធិសេរីភាពយុត្តិធម៌ប្រជាធិបតេយ្យសន្តិភាពនិងការបង្រួបបង្រួមជាតិខ្មែរឡើងវិញបាទដោយគោរពពីខ្ញុំជុនច័ន្ទបុត្រ បាទលោកនេះជាទីមេត្រីជាបន្តទៅទៀតនេះយើងនឹងមានភ្ជាប់តាមបណ្ដាញវីដេអូស្កាយជាមួយនឹងប្រធានមជ្ឈបុត្របុនតិញខ្ញុំកណាសូមក្រាបថ្វាយបង្គំប្រគុណម្ចាស់អូនកាន់ពុយកាន់បុត្របាទប្រគុណម្ចាស់មានសារជូនពរជាបន្តបន្ទាប់ជាពិសេសសារជូនពររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនរបស់លោកកឹមសុខារបស់លោកសំរៀងស៊ីអេជាដើមទាំងអស់គ្នាហាក់ដូចជាយកចិត្តទុកដាក់ទៅនឹងការបោះឆ្នោតហើយនឹងយកចិត្តទុកដាក់ទៅនឹងការបង្រួប
ជាមួយលោកចង់ឲ្យមានការលោកបដញ្ញាចិត្តថាបើសិនជាមានការបង្រួបបង្រួមជាតិយ៉ាងណានោះលោកនឹងមិនមានការសងសឹកអីជាដើមតើប្រគុណម្ចាស់អាចមានការវិភាគបែបណាដែរទៅលើសារជូនពររបស់អ្នកដឹកនាំទាំង 3 រូបនេះហើយជាពិសេសសារជូនពររបស់លោកកឹមសុខាបាទសូមអរគុណព្រះគុណម្ចាស់ ដែលពោអាត្មាបានតាមដានមើលអ្នកនយោបាយបានជួនពោគ្នាក្នុងចេតនាផ្សេងៗជាទូទៅឃើញការជួនពោនេះវាមានបំណងច្បាស់រៀងៗខ្លួនប៉ុន្តែមុននឹងស្មារតីវិភាកទៅលើចេតនានៃការជួនពោរបស់អ្នកនយោបាយនេះអាត្មាក៏សូមប្រសិទ្ធពរសេរីសុស្ដីសេរីធិតិមតិតេជោជ័យយសិទ្ធិនិហិតិមហាគុណាសូមឲ្យជួនរួមជាតិរបស់អាត្មាបានជួបប្រសពទៅនឹង សេរីសុស្ដីជ័យមង្គលវិបុលសុខគ្រប់ប្រការក្នុងឱកាសចូលឆ្នាំថ្មីឆ្នាំចសង្គ្រឹតិស័កពុទ្ធសករាជ 2566សូមឲ្យញាតិញោមធ្វើដំណើរជិតឆ្ងាយមេត្តារិសារចិត្តរិសាកាយធ្វើម៉េចសប្បាយឲ្យទទួលនៅសេចក្តីសប្បាយពុទ្ធប្រកបកុំឲ្យការធ្វើដំណើរជិតឆ្ងាយដើម្បីទទួលស្វាគមន៍ទេវតាឆ្នាំថ្មីនិងទទួលបានសេចក្តីសប្បាយក្នុងការអបអរសាទរទេវតាឆ្នាំថ្មីនេះគ្រៀងគ្រឹត ការថែរក្សាចិត្តថែរក្សាកាយហើយខ្លាយទៅជាមានទុក្ខដោយសារការប្រព្រឹត្តរឿងផ្សេងៗមិនសមរម្យដូច្នេះសូមឲ្យរឹតអំណាចរបស់ទេវតាឆ្នាំថ្មីឆ្នាំចសង្គ្រឹតិស័កនេះជួយបីបាច់ការពារអភិរក្សទេសាញាតិញោមជនខេមរៈរបស់អាត្មាទូទាំងនគរនឹងបានសុខចម្រើនគ្រប់គ្នាជាពិសេសសូមជូនពរដល់លោកអ្នកជប់គុំទាំងឡាយជាពិសេសមានលោកកឹមសុខាលោក កឹមសុខយាងសុជាមេត្តានិងអ៊ុនឈិននឹងសូមឲ្យទីវដាយឆ្នាំថ្មីមានឱកាសបានទៅអភិរិយរាសាហើយជួយដាស់ចិត្តដាស់ស្មារតីដល់អ្នកដែលមានចិត្តកំណាយកងកាយពីឆ្នាំចាស់នឹងសូមឲ្យទីវដាយឆ្នាំថ្មីនឹងជួយដាស់ស្មារតីឲ្យមានចិត្តសុភាពរាបសារផ្ដល់សេចក្តីអនុគ្រោះផ្ដល់មេត្តាឲ្យពួកអ្នកទាំងអស់គ្នាមានសេរីភាពឡើងវិញហើយក៏សូមជូនពរដល់ ញោមនាយករដ្ឋមន្ត្រីផងដែរជាទីវដាយឆ្នាំថ្មីសូមអោយញោមនាយករដ្ឋមន្ត្រីនឹងមានចិត្តសុភាពជាងឆ្នាំចាស់បន្តិចសូមអោយមេត្តាដល់ជនរួមជាតិធ្វើការដើម្បីសេចក្តីសុខរបស់ខ្មែរហើយយើងហ៊ានចំណាយអាវិជ្ជាបេតយ៉ាងលុយកថាវិការប៉ុន្តែចំណាយធម៌មេត្តាមិនកើតគឺផ្ទុយពីរឹតឆ្នាំថ្មីហើយចំណានពុះហើយក្រៅពីនោះទៀតក៏សូមជូនពរទៅដល់លោកសំរៀងស៊ីដែរដែល រស់នេតិខ្លួនហើយមិនឈប់ដល់គ្រប់ទីតាំងដើម្បីច្បាំងជាមួយនឹងពឺផ្សេងៗមិនសំរុំនឹងគុំសូមឲ្យទីដាយជួយដាស់ចិត្តនយោបាយបានវិលទៅធ្វើនយោបាយជាមួយគ្នាក្នុងសមរភូមិនយោបាយខ្មែរការពារទឹកដីខ្មែរនឹងជួនពលអ្នកតំណាងរាស្ត្រដែលត្រូវបានគេបិទសិទ្ធិមករួយ15នាក់នោះសង្ឃឹមថាទីដាយឆ្នាំថ្មីមានរឿងណាយមួយជួយបង្ក្រាបសកម្មភាពចិត្តកងកាយរបស់អ្នក មានណៃណាមួយនោះក៏ជួយពង្រួមរួមឲ្យចិត្តរបស់អ្នកទាំងនោះបានអនុគ្រោះឲ្យអ្នកនយោបាយទាំងនោះចូលធ្វើនយោបាយទាំងអស់គ្នាច្រើនពោះហើយត្រឡប់មកជួយនឹងការជូនពោមកឃើញផ្លេចគ្នាមួយគឺជូនពោឲ្យមានសេរីសុខស្ដីមួយគឺជូនពោឲ្យបានសេចក្តីសុខប៉ុន្តែមួយទៀតជូនពោឲ្យពលរដ្ឋគ្រប់គ្រងខ្លួនជាទូទៅវាផ្ទុយពីការជូនពោពីព្រោះការជូនពោគឺយើង ខ្លួនយើងនឹងចាញ់ពីចិត្តចាញ់ពីចេតនានឹងអស់អ្នកដទៃបានសុខដោយមិនចង់បានអ្វីពីគេវិញគឺចង់បានសេចក្តីសុខដូចគេហើយមួយទៀតគេពឹងពាក្យដល់វត្ថុស័ក្តិសិទ្ធិដែលថេរសាមហាស្វតិឆ័ត្រហ្នឹងធ្វើជាកសិនស័ក្តិសិទ្ធិឬក៏ធ្វើជាបន្ទិលដើម្បីទៅជួយបីបាច់ថេរសាអ្នកណាដែលយើងចង់ឲ្យសេចក្តីសុខទៅគេរឿងជូនពោប្រភេទហ្នឹងវាជាចេតនាល្អប្រកបទៅដោយសុតិចិត្ត ប៉ុន្តែបើសិនជាយើងជូនពោយោជាលេះមួយហើយយើងចង់បានអីពីគេវិញអានឹងវាមិនទាន់ជាចេតនាល្អម៉ានេះប៉ុន្តែយ៉ាងហោចណាស់ក៏វាជារបៀបលក្ខណៈនៃការប្រើប្រាស់ឱកាសរបស់អ្នកណាម្នាក់ដើម្បីបានផលប្រយោជន៍ដែរវាបើប្រៀបធៀបទៅវាមិនខុសវាមិនខាតទេទេប៉ុន្តែវាចំណេញដល់អ្នកដែលធ្វើចំណានពោនឹងអាត្មាសូម អើក៏ប៉ុន្តែអ្វីដែលលោកកឹមសុខាបានលើកឡើងពីពន្ធនាគារថាលោកនឹងមិនប្រកាន់ទោះពីអីហ្នឹងតើពីក្រៅឆាកហ្នឹងការគិតរបស់លោកកឹមសុខាបែបណាដែរបានចេញសារបែបនេះពីពន្ធនាគារមកក្នុងរយៈក្នុងពិធីបុណ្យចូលឆ្នាំនេះបាទអរគុណចា៎វាជាទម្លាប់របស់លោកកឹមសុខាគាត់ប្រើភាសានេះយូរមកហើយប៉ុន្តែអាត្មាចាប់
ស្ដាប់ភាសាកឹមសុខាពេលគិតចាប់ដើមដូខ្លួនពីអង្គការសង្គមស៊ីវិលមកធ្វើយុបាយហើយអាត្មាធ្លាប់ប្រស្រ័យតាកតងតាមទូរស័ព្ទពីនោះអាត្មានៅសិក្សានៅលើយហើយក៏ស្ដាប់ភាសាខ្លះដែលអាត្មាចាប់អារម្មណ៍ភាសាខ្លះដែលអាត្មាចាប់អារម្មណ៍ក៏ដាច់ចិត្តទូរស័ព្ទពីក្រៅប្រទេសទៅជួបកឹមសុខានៅក្នុងប្រទេសហើយបានមើលទឹកចិត្តខ្លួន ជាចេតនាល្អមួយជាទឹកចិត្តល្អមួយដែលកើតមិនជាមនុស្សចង់ពីប្រមាណទេហើយការផ្ញើសារចេញពីពន្ធនាគារមួយនេះប្រកាសជាកើតធ្វើតាមទម្លាប់ចាស់របស់គាត់ដែលកើតបង្កើតពាក្យមិនយកខ្មែរណាជាសត្រូវហើយក្នុងឱកាសបុណ្យចូលឆ្នាំថ្មីទៀតវាជាឱកាសសំរុំនៃកើតចង់ប្រាប់រឿងពីខាងក្រោយថាមិនចង់ពីក៏ប៉ុន្តែនយោបាយដែលធ្លាប់ចង់ពីនិងគ្នាមានប្រវត្តិសាស្ត្រ จองปีหนึ่งคืนนึงมันชื่อปีนี้ประมาณเตจำนวนปีปลัวยืงเคลือบเคยเปรียมหากษัตริย์อัตตัยตะเปรียบรมรัตนโกศเคลือบบานอ้อยอภัยดอลเนี่ยนโยบายจำนวนขมิ้นหอมอ้อยปวดปวดเอียงสิริเอ้ยต่างอ้อนนึงมาหากษัตริย์ขมิ้นยืงบานอ้อยอภัยให้นิยมรุ่นไตรก็ตัวนิตย์เจียตัวองค์สำคัญมุ้ยจอยจ้าเดิมไปเป็นจับระบบ ปลโปดให้จึงชอบสังเกตุในขนมโยมวิ่งทำมันจองปีนี้ปันเตกรอยปีริบจอมเชียงปูนบานสูบูลเฮ้ยเกิดไอ้กันกาสตีนเราขนมได้บอกเกิดตึงตรงเฮ้ยเกิดสหกาบเกิดตลาดกาโกนกัดมุ้ยเดิมใบกัดตุโดยเฉพาะเกิดเฮ้ยเจียเมียนเรืองจ่าเราขนมจัดได้เกรงเกิดมือเต่าทาเกิดสุขาไปให้เจียมันอภัยตัวอ้อยในนามเนี่ยเต๋อสันเจียเกิดสุขาเมียนออกกาเมียนใส่เพียบโม ทราบเจ็บหนึ่งชีวิตอยู่ใบให้ตะตูคลายเจเนตเดินนำเจียงงานมุ้ยมานาเปียนัดเบิกเกิดตะตูจุกเจี๊ยเกิดนั้งมันอ่านกูอ้อยเนี่ยได้เถอะบาปเกิดในปั้นธรรมะมืออัดเคยอย่างเจ้าธรรมะมือเคยตีมุ้ยวีกรมสขาปุ่นกรมสขาบอกสันเกิดเปล่าปลาปีหรือเลียเดิมใบหนึ่งแต่จองปีเนี่ยตะตีเกิดเต้าเปล่าปลาปีหรือเลียอย่างติดสามสิบนำเดิมใบดอกรับสถานะกา ปฏิเจตยังอยู่เทียตยังตลาดกาตยังไตรดิจกาตยังไอ้ต่อเต้าเปล่าปลาปีหรือยังติดสามสิบน้ำหนึ่งใบอ้อยทัดเราคงได้บอกเกิดให้วีเราบอกเกิดนั่งเวียนเลือกบัตรได้เวียนเจ็ดแปดบัตรได้ถึงแม้วีอัดไอ้เต้าจองปีเนี่ยเชิงบานเรื่องตีมวยเรื่องตีปีบอกกันหลายเพลี้ยมเต้าเทือกบ้านเนี่ยตีเพลี้ยมแบบตุ๊กเทือกอ้อยโคลงเกิดเนี่ยตะตูเดือดตูเปลืองไปช่วยเกิดอัดเดือดเต้าเฉพาะนึงก็อัดจองปีอย่างนั้นปุ๊บจัง บันทมามือทราบเชื่อเรื่องปีนี้โบจมวยนั่งเอริยาบัตรจักรบอกเกิดมาชื่อทากรมสุขานึงมันจะจองปีเนี่ยเดลจับเกิดดักกุกเลยตุยตะวิ่งเกิดอ้อยอภัยดอนเนี่ยนะเดลรีบจอมเพนกาจับเกิดดักกุกนั่งไอ้บัตรสันเจียกรมสุขามันอ้อยอภัยเต้ระบื้นในกาอภิวัตปฏิให้นึงเทระเวียนในกากรุกรุงเชี่ยกอดบานอยู่ไอ้เกิดนึงคลายต่อเจี๊ยเนี่ยเจงกีโบอย่าเจงโบ เจงโบเจงตีมุ้งกลายเป็นเอาต่อสู้กิจจับดักกุ๊กดอลฟิลบ้านเดินเนิมปฏิบ้านเดินเนิมเชียดเฮ้ยเมียนตะเยี่ยปีคล้ายตะบานจนโปรไซนึงบันดังเจงตีนไล่ตามเยี่ยกาบอชนดโดยตีมือเคยตึงเวอร์มันหล่อโดยเช่นไปยาจนเตียงไล่กีอัดบานตะตูโยอัมพืออักกรนึงเจตีปึงกีตะตูโยอัมพืออ้อยเจตีปึงหนึ่งใบกีเมียนออกกะกรุบกรุงเดินเนิมปฏิปต่อการปู โยเมียนปีลที่ได้มาเบาะสไลด์ไปเรื่องเฮ็ดไอ้บางที่เธอบ่นโจชนะเออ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 
ក្រោយពីតែពិធីបុណ្យចូលឆ្នាំខ្មែរនឹងហើយពីសប្តាហ៍គឺនៅថ្ងៃទី30ខែមេសានឹងគឺមានការចុះឈ្មោះទាំងគណៈបកនយោបាយទាំងបេក្ខជនដែលចូលឈ្មោះសម្រាប់ការបោះឆ្នោតនៅថ្ងៃទី 29កក្កដានេះដូច្នេះមានន័យថាយើងនៅសល់តែ២សប្តាហ៍ទៀតទេហើយបើយើងងាកទៅក្នុងសារនយោបាយនេះវិញគឺមានបង្កប់ តាក់ទងទៅនឹងការបោះឆ្នោតនេះជំនិច្ចលោកសំរងស៊ីគឺសូមឲ្យមានការបោះឆ្នោតនឹងឲ្យបានត្រឹមត្រូវហើយទន្ទឹមនឹងមុននឹងមានសារជូនពរនេះលោកក៏អំពាវនាវដល់ប្រជាពលរដ្ឋកុំឲ្យទៅបោះឆ្នោតឯជាដើម
លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទាមទារសេចក្តីបោះឆ្នោតហើយលោកកឹមសុខានឹងគឺថាស្នើថាបើលោកមានសេរីភាពឡើងវិញលោកឆក់ជួរនៅក្នុងឆាកនយោបាយឡើងវិញលោកនឹងមិនសងសឹកអីជាដើមដូច្នេះសុទ្ធតែជាសារមួយតាក់ទងទៅនឹងការបោះឆ្នោតនឹងទាំងអស់តើក្នុងរយៈពេល 2 ថ្ងៃដែលអនុញ្ញាតឲ្យមានការចូលរួមចុះឈ្មោះបោះឆ្នោតនឹងតាន់ពេលវេលាទេពីព្រោះថាបើក្រោយថ្ងៃ14ឧសភានៅពេលដែលថ្ងៃចុងក្រោយនៃការចុះឈ្មោះហ្នឹងគឺមានន័យថាគណៈបកសង្គ្រោះជាតិនឹងលែងបានចូលរួមហើយប្រគល់ម្ចាស់អាចវិភាគថាពី 3 សប្តាហ៍នេះអាចនឹងដំណើរការការចរចាឲ្យអនុញ្ញាតឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញតាមទម្រង់ណាមួយដើម្បីចូលរួមចុះឈ្មោះបោះឆ្នោតទេ នយោបាយនឹងឆន្ទៈនយោបាយហើយបើសិនជាពួកនយោបាយគាត់មើលឃើញថាវាខាតគាត់ធំបើគាត់ប្រើប្រាស់ធនធាននិងធំណាស់រត់ដល់ថាឥឡូវនេះឲ្យជិះកំណត់មិនគិតលុយឲ្យជិះរទេះគ្រឿងមិនគិតលុយរហូតដល់ខែសីហាដល់អីហ្នឹងថាគឺថានេះជាការវិនិយោគធំណាស់បើសិនជាគាត់វិនិយោគទាំងការចំណាយទៅលើការលងចិត្តការធ្វើអីផ្សេងៗហើយគាត់បោះឆ្នោតទទួលបានភាពមិនស្របច្បាប់បោះឆ្នោតយកភាពអាម៉ាមកវិញ មកគឺថាញោមហ៊ុនសែនមានមនុស្សល្ងងដល់កម្រិតនោះញោមហ៊ុនសែនជាអ្នកនយោបាយជើងចាស់ជាមហាថេរមួយបើលោកសង់ដូច្នេះបើសិនជាគាត់លប់សតិទៅពង្រឹងណៃលុយឲ្យមិនបានផលជាងគាត់អត់ធ្វើឯងព្រោះគាត់មានជាមនុស្សប្រភេទហ្នឹងគាត់មនុស្សបញ្ញាវៀងវេងច្រើនដែរញោមហ៊ុនសែនហ្នឹងថាទទួលស្គាល់អំពីការពិនប្រសពរបស់គាត់ហើយបើសិនជាទិវតាឆ្នាំថ្មីនេះវាអាចជាណៃតិល័យកមួយដែរអាចជាឧបករណ៍ របស់នេះនយោបាយមួយដែរពីព្រោះរឿងចូលឆ្នាំថ្មីអត្តន័យនៃពុកពាក្យរបស់ខ្មែរយើងគឺបង្កើតឡើងដើម្បីកសាងសាមគ្គីធម៌បង្កើតបន់ចូលឆ្នាំឡើងដើម្បីបង្ហាញសាមគ្គីភាពបង្កើតបន់ចូលឆ្នាំឡើងដើម្បីគេប្រមូលផ្ដុំជនរួមជាតិបងប្អូនក្តីអ្នកដទៃក្តីឲ្យបានជួបជុំគ្នាធ្វើអំពើល្អរួមគ្នានឹងជាអត្តន័យនៃការបន់ចូលឆ្នាំហើយរឿងប្រព្រំផ្ដាំមិនអោយទលាកក្បាលប្រព្រំទៅលើភពផែនដីទៅលើសមុទ្រទៅលើទន្លេទ
บ่บ้องใส่ใดล้อพิภพโลกไม่เช็คกันเลยอึ้งจังក្នុងสมรภูมินโยบายบ่บ่บ้องการจ่อจ้าบ่บ้องการปรุงปริ้งนี้เนี่ยได้เช็คคือเนี่ยได้ตูลเพลิงเนี่ยได้กันหายอึ้งจังสมาชื่อทาปัจจุบันนี้เนี่ยได้ตูลกบาลปรุ้มมีคณะปะปิชังมีปุรุษแม่นเนี่ยตูลกบาลปรุ้มคือนโยบายรัฐไตรเนี่ยบ่นโยบายรัฐไตรก็บ่บ้องกบาลปรุ้มมีนี้ทาบ่บ้องทั่วมีตาบ่บ้องการจ่อจ้าคือเนี่ยได้ถือออย เช็คการคือนโยบายรัฐไตรไอ้กันนะเช็คการกัมพูชาเนี่ยใช้มุนกี้เนี่ยน่าเมียนวีลาเช่นนั้นหรือใช้มุนโอ้แม่เมียนโกนโตมุสไหลบางเหลือถนนใช้เต๋อสังขารเนี่ยได้เมียนวีลาสกมสกายหนึ่งได้ด้วยนะ
put men ta lui ka tha vi ka de ban mo thoe villa men che trup sambat de pon sol tuk vi don pi tam mo ko doy che trup sambat lu akie lu ei robas rot 100 ko pan te vi che trup sambat de nau knong dai bo jeung de jeung ro ban mo jeung ma mon chue tha puok kot tuk oy trup sambat don nung che he kot nung vil mro ka chup chum khnie hai hai ba san che vi ban ta thloh thluy bos chnot nung ruoj ta hai ko nau mien ka rit chom Pinchol robot nayu bay may mui kư ka bói chanon nung chai chol Eri chom trâu râu kne saat may doi Yung thaliop khơn ka chol bakan Ko chô bó men jie kena kamaka Bói chanon te jie kena kamaka chui bần lom ở chân Panna pil cha cha trâu râu kne Ban rip chom saat may hay Rương opa kej mui tít da niệm yu bay ai thơ kết Ha sa pram niệm men jie tan ang ri hay Ha sa pram niệm jie chô pan ta Hết ai ban kì thơ oi tầng kui tan ang ri ban Khi dô dư hộ kri ôi tầng quý thơ ảnh lúc bởi thiên thịa bàn vi ạc trao việc tùy thật ạ. Văn đề niệm dụ bái kì thơ cơ hạt. Ây đó cả nạ cam bà ca cô chô bò nâng việc tùy tiên ca prôm prinh việc tùy chân chấp bắp. Đại bàn ảnh ở mặt nâng sử phía văn kì thơ bàn. Rồi chân này rừng có nịp mà chư tha. Cứ rừng thế chia cầm nót ca cầm nót tiên lý tam. Pro tệ tin này ca dịch chom ca bà chân nó đê. Văn đề bà sân chia. Này dụ bái mần trao khnia bà niệm dụ bái khát. Bà niệm tu l bà kê xa bà phù phùm. Bỏ tàu được gọi bàn mô về chết cao lúc lúc anh thế và hẹn chìa khi nào tùn của bàn bụng rung mà dễ đầm bấy thì chóm rô côn nâng ôi mô tùn của bàn tùn bà tỏ mình đây thà tức là rô niệm dụ bái đây mình cầm lăng bạc phèl phía nâng cho rung bà cụ tì chết màn ách đơ tổng mũ rú về trình đoàn phổ thamai chư rừng ổn ninh phí phú tì mũi dùng tà lưu bực kà chắc tì tí dùng tà lưu chúng nư rô bọ phần khá mẹ tì bây nì dô rộng trái cho chất chư à bây chừng nư ចំណាយប្រាក់ធ្វើអាសនៈមកគូស្ទើទូទាំងប្រទេសដូច្នេះពួកអាចទីបាឆ្នាំថ្មីសង្គ្រឹតទេសាផងពួកអាចជួយបញ្ចូលជួយលោកចាត់អីក៏ដោយយល់មកដល់លើផ្លូវត្រូវដែរស្មើនៅមានសុតិធិនិយមចឹងដែរពួកអញ្ចឹងយើងបើចាប់ត្រឹមដីការរបស់ប្រគុណម្ចាស់ថានៅមានសុតិធិនិយមប្រឹងសិនចុះហើយខ្ញុំកណាក៏ឆ្លៀតឱកាសនេះក៏សូមប្រសិទ្ធពរប្រគិនដល់ប្រគុណម្ចាស់សូមឲ្យមានសុខភាពល្អបញ្ញាវៀងវៃហើយធ្វើមាត់នឹងក
ពិធីរំលឹកវប្បធម៌ជនជាតិដើមភាគតិចដែលកំពុងរងការបាត់បង់ទាំងស្រុងពួកគាត់សង្កេតឃើញថាវិបត្តិនយោបាយនិងការថយចុះនៃទំហំប្រៃឈើគឺជាមូលហេតុដែលនាំឲ្យជនជាតិដើមភាគតិចបែកបាក់សាមគ្គីភាពនិងការធ្លាក់ចុះប្រពៃណីវប្បធម៌ជនជាតិដើមភាគតិចយ៉ាងគំហុកចំណែកអាជ្ញាធរមូលដ្ឋានបង្ហាញជំហរគាំទ្រការប្រារព្ធពិធីនេះលោកវ៉ែនសុមេតពីរដ្ឋធានីវ៉ាស៊ីនតោនមានសេចក្តីរាយការណ៍អំពីរឿងនេះ ជនជាតិដើមភាគតិចមកពីប្រាំស្រុកទូទាំងខេត្តមណ្ឌលគិរីនៅព្រឹកថ្ងៃទី12ខែមេសាបានប្រារព្ធទិវារំលឹកវប្បធម៌ជនជាតិដើមភាគតិចធ្វើឡើងក្នុងឃុំប៊ូស្រាស្រុកពេជ្រជិរដាបំណងលើកស្ទួយវប្បធម៌ជនជាតិដើមភាគតិចដែលកំពុងរងការគំរាមកំហែងដោយសារការកាប់បំផ្លាញព្រៃឈើនិងចំនួននយោបាយដែលនាំឲ្យវប្បធម៌របស់ពួកគាត់ធ្លាក់ចុះជនជាតិដើមភាគតិចភ្នំរស់នៅឃុំប៊ូស្រាលោកក្រាងតូឡាឲ្យដឹងថា អាជ្ញាធរមិនបានរារាំងការប្រារព្ធទិវានេះទេព្រោះសហគមន៍បានដាក់លិខិតស្នើសុំការអនុញ្ញាតជាមុនរួចហើយលោកថាការប្រារព្ធទិវានេះផ្ដោតសំខាន់លើកិច្ចការពារធនធានធម្មជាតិនិងផ្ញើសារទៅអាជ្ញាធរពាក់ព័ន្ធឲ្យយកចិត្តទុកដាក់រួមគ្នាថែរក្សាព្រៃឈើដែលពួកគាត់ចាត់ទុកថាជាអត្តសញ្ញាណជនជាតិដើមភាគតិចកំពុងរងការកាប់បំផ្លាញជាប្រព័ន្ធពុំមានការទប់ស្កាត់លោករំពឹងថាសារៈប្រយោជន៍នៃការប្រារព្ធទិវានេះ នឹងដាស់ស្មារតីអាជ្ញាធរមូលដ្ឋានផ្ដល់កិច្ចសហការគ្រប់គ្រងដល់បេសកកម្មទប់ស្កាត់ព្រៃឈើអបិន័យជាជាតិដើមបេតិកនឹងគឺសំខាន់គឺទៅលើព្រៃឈើនឹងហើយការដាក់បងព្រៃឈើគឺអត់មានព្រៃតំណមទេបាត់បងព្រៃឈើគឺអត់មានកលែងព្រៃអរិយទេពងមានការព្រួយបារម្ភខ្លាំងមែនទែនពីព័ន្ធរឿងបាត់បងព្រៃឈើបាត់បងដីអរិយមេត្តានឹងគឺយើងកំពុងតែព្រួយបារម្ភចំណុចនឹងហើយដែលយើងធ្វើកម្មវិធីនេះដើម្បីរំលឹកដាស់តឿនបងប្
រីឯជនជាតិដើមភាគតិចមួយចំនួនទៀតມັນខ្វល់ពីការអភិរក្សវប្បធម៌របស់ខ្លួននោះទេលោកថាសហគមន៍បានតាំងបង្ហាញសម្ភារៈប្រើប្រាស់មួយចំនួនក្នុងពិធីនេះនិងបង្ហាញពីការស្លៀកពាក់បែបជនជាតិដើមភាគតិចភ្នំមេខុំប៊ូស្រាលោកយឺតសារៀនឲ្យដឹងថាអាញាធរມັນជំទាស់ការប្រារព្ធពិធីនេះទេប្រសិនបើមានការអនុញ្ញាតត្រឹមត្រូវលោកទទួលស្គាល់ថាប្រពៃណីវប្បធម៌របស់ជនជាតិដើមភាគតិចបានថយចុះនេះ ក៏ដោយសារជនជាតិដើមភាគតិចខ្លះប្រតិបត្តិសាសនាផ្សេងបំភ្លេចវប្បធម៌របស់ខ្លួនឯងអភិមន្តបើអត្តាបើសាសនាភិមន្តសែនព្រះសែនជនជាតិគេមានកាប់គោកាប់បីគេសែនបីនៃមួយឆ្នាំខ្ញុំរងពីរងទៀតណាប៉ុន្តែឥឡូវក៏ចាសាសនាមួយគឺទៅសាសនាយេស៊ូគ្រីស្ទអានោះវាផ្សេងទី2ព្រះពុទ្ធអានោះទៅវត្តទៅវត្តឥឡូវយើងចង់បាត់ហើយសាសនាជនជាតិដើមចង់បាត់អស់ណាស់មន្ត្រីសម្របសម្រួលសមាគមអាតហុកខេត្តមណ្ឌលគិរី លោកសុប្រដ្ឋាសម្ដែងការគាំទ្រក្នុងការប្រារព្ធពិធីនេះរបស់សហគមន៍ដែលលោករំពឹងថាកង្វល់ជាច្រើនរបស់សហគមន៍មិនទាន់ដោះស្រាយនឹងទទួលដំណោះស្រាយពីអាជ្ញាធរពាក់ព័ន្ធនៅឡើយទេលោកថាមានធាតុផ្សំជាច្រើនដែលនាំឲ្យប្រពៃណីវប្បធម៌ជនជាតិដើមភាគតិចធ្លាក់ចុះរួមមានអំពើពុករលួយការរំលោភដីធ្លីការថយចុះព្រៃឈើនិងការរំលោភសិទ្ធិមនុស្សគឺជាឧបសគ្គចម្បងក្នុងការអភិរក្សប្រពៃណីវប្បធម៌ជនជាតិដើមភាគតិច អ្វីដែលគាត់បង្ហាញអំពីទុកកង្វល់បង្ហាញអំពីបញ្ហារបស់ពួកគាត់នៅពេលនេះគឺគាត់ចង់ឲ្យអាជ្ញាធរមូលដ្ឋានក៏ដូចជាអាជ្ញាធរខេត្តទីពិសេសគឺរដ្ឋាភិបាលឲ្យបានដឹងច្បាស់ថាពួកគាត់បាននឹងកំពុងមានបញ្ហានៅមូលដ្ឋានហើយបាននឹងកំពុងត្រូវបានជន់ខលខូចមួយចំនួនហ្នឹងគឺរំលោភសិទ្ធិរបស់ពួកគាត់សហគមន៍គាត់សម្គាល់ថារបបក្រុងភ្នំពេញ មិនទាន់លើកកម្ពស់សិទ្ធិមនុស្សនិងជនជាតិដើមភាគតិចឲ្យបានពេញលេងទេហើយបញ្ហាប្រឈមមួយចំនួនมันបានកឹតគូដោះស្រាយនៅឡើយរួមមានបាត់ល្មើសព្រៃឈើការប្រែប្រួលអាកាសធាតុបាត់បង់ដីចម្ការវលជុំនិងការកាប់បំផ្លាញព្រៃស្រោងជាជំរកសត្វព្រៃជាដើមលើសពីនេះវិបត្តិនយោបាយបានគម្រាមកំហែងធ្ងន់ធ្ងរដល់ស្មារតីការពារព្រៃឈើរបស់ជនជាតិដើមភាគតិចមួយចំនួនដែលបណ្ដាលឲ្យជនជាតិដើមភាគតិចខ្លះត្រូវអាជ្ញាធរប្រើពាក្យបដិវត្
ខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន បាទលោកនាងជាទីមេត្រីលោកសំរងស៊ីមេដឹកនាំចលនាសង្គ្រោះជាតិនិងសមាជិកមួយចំនួនបានទៅទស្សនកិច្ចនៅប្រទេសជប៉ុនដើម្បីស្វែងរកអន្តរាគមន៍ពីរដ្ឋាភិបាលជប៉ុនក្នុងការរកដំណោះស្រាយនយោបាយនៅកម្ពុជាស្របពេលការបោះឆ្នោតគៀកជិតមកដល់នៅក្នុងពេលនោះលោកសំរងស៊ីបានជួបមន្ត្រីសំខាន់មួយចំនួននៃរដ្ឋាភិបាលជប៉ុនតើចំនួននោះបានលទ្ធផលយ៉ាងណាជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានបទសម្ភាសន៍តាមវីដេអូ Skype មួយជាមួយអ្នកស្រី ចាសសូមជម្រាបសួរចាបាទលោកជំទាវបានអញ្ជើញទៅជាសមាជិកប្រតិភូជាមួយនឹងលោកសំរងស៊ីនៅប្រទេសជប៉ុននៅទេបាទចាខ្ញុំមានវត្តមាននៅប្រទេសជប៉ុននៅទីក្រុងតូក្យូនៅពេលវេលានេះចាបាទតើមកដល់ពេលនេះបានជួបអ្នកណាខ្លះហើយជាពិសេសជួបអ្នកណាក៏ដោយចុះតើលទ្ធផលបានប៉ុណ្ណាដែរអ្នកស្រីបាទ យើងបានជួបជាមួយអ្នកតំណាងរាស្ត្រពីគណៈបកជំរុះនៅគណៈនៅប្រទេសជប៉ុនហើយយើងនឹងជួបជាមួយនឹងអង្គការសង្គមស៊ីវិលព្រមទាំងអ្នកបញ្ញវន្តបន្តទៀតពីព្រោះនៅប្រទេសជប៉ុនគេមានជំនឿលើលទ្ធិប្រជាធិបតេយ្យដូច្នេះគេត្រូវតែជួបគ្រប់ភាគីទាំងអស់ជាមួយយើងឃើញយើងត្រូវតែទទួលស្គាល់ថាប្រទេសជប៉ុនជាមិត្តដ៏ល្អនៃប្រជាកម្ពុជាយើងអស់រាប់សិបឆ្នាំមកហើយ បានជួយដំណើរលើកដំណើការនៅការអភិវឌ្ឍសេដ្ឋកិច្ចការអភិវឌ្ឍសង្គមនិងនៅក្នុងប្រទេសជាតិយើងនៅថ្មីៗនេះរដ្ឋាភិបាលនៃប្រទេសជប៉ុនបានបង្ហាញនៅកង្វល់របស់ខ្លួនទៅលើស្ថានភាពនយោបាយនៃប្រទេសកម្ពុជាជាពិសេសនៅការបោះឆ្នោតខាងមុខនេះ ដូច្នេះគណៈប្រតិភូយើងមកដល់ប្រទេសជប៉ុននេះមកបង្ហាញចំហរបស់គណៈបក្សសង្គ្រោះជាតិនិងចំហនៅស្មារតីនៃឆន្ទៈប្រជាពលរដ្ឋខ្មែរដែលចង់ឃើញចង់ត្រូវការច្បាស់ណាស់គឺការបោះឆ្នោតដោយសេរីត្រឹមត្រូវនៅចិត្តធម៌នៅខែ7ខាងមុខនេះ
បាទតើទស្សនៈកិច្ចរបស់លោកសំរងស៊ីហើយនិងប្រតិភូរបស់លោកសំរងស៊ីនឹងអាចយឺតពេលទេពីព្រោះថាតាមពិតនឹងតំណាងរដ្ឋាភិបាលនៃប្រទេសជប៉ុនគឺមានរដ្ឋាភិបាលរដ្ឋមន្ត្រីក្រសួងការបរទេសនឹងបានទៅជួបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរួចទៅហើយហើយត្រឡប់មកវិញបាទទៅហើយតើហេតុអីបានទៅជួបក្រោយមិនទៅជួបមុនលោកជំទាវ ដំណើរការនៃការជំនួបនេះມັນសេះសងកថាជួបមុនឬជួបក្រោយទេពីព្រោះយើងមិនអាចជួបជាមួយគ្នានៅពេលមួយកន្លែងទេដូច្នេះវាមានវុនមានក្រោយប៉ុន្តែមិនមែនជាការសំខាន់ទេការសំខាន់គឺប្រធានបទខ្លឹមសារនៃជំនួបនីមួយៗចំពោះយើងវិញយើងមកប្រទេសជប៉ុនបង្ហាញថាយើងគោរពប្រទេសជប៉ុនប្រទេសជប៉ុនដូចខ្ញុំបាននិយាយអំពីនឹងជាមិត្តដ៏សំខាន់នៃប្រទេសកម្ពុជាយើងហើយប្រទេសជប៉ុនបាននិយាយហើយមាននិយាយម្ដងទៀតគឺគេទទួលស្គាល់ការបោះឆ
song phu chiet do chia hai chi pot pi sai nu me ka doh leng lop thien kam sokha nang neak to niyobai mong to bon toat tiet jeung trou tae nijey ompi lakhandika dai trou tae jeung ruop ruom khnie knong chiet tae muoy ជាលទ្ធផលដ៏សំខាន់ណាស់ដែលគេទទួលស្គាល់យើងហើយលទ្ធផលបន្តទៅទៀតគឺនៅក្នុងការដែលគេបានបង្ហាញខ្លួនថាប្រជាជាតិពលរដ្ឋជាពលដែលតែងតែយកចិត្តទុកដាក់បានបង្ហាញខ្លួនថាជាមិត្តនៃប្រជាពលរដ្ឋខ្មែរនិងប្រទេសជាតិយើងទាំងមូលនេះគឺជាទង្វើមួយដែលយើងត្រូវតែកាប់បង្ហាញមួយដែលយើងត្រូវតែមកបញ្ជាក់ប្រទេសជប៉ុនដែលនៅពេលនេះចង់ជួយប្រទេសកម្ពុជាយើងចង់លើកស្ទួយលទ្ធិប្រជាធិបតេយ្យនិងគិតគូរដល់អ
ពីទេវតាឆ្នាំថ្មីនេះជាបាទសូមជម្រាបលាទៅត្រឹមនេះចាសូមជូនពរផងដែរនៅចូលឆ្នាំថ្មីដែលនឹងមកដល់ពីឆាប់ៗនេះដែរចាសូមអរគុណបាទជួបរួមជាតិទាំងអស់ចាសូមអរគុណ បាននៅនឹងជាទីមេត្រីអង្គការសង្គមស៊ីវិលមើលឃើញថាយុទ្ធនាការបង្ក្រាបបទល្មើសគ្រឿងញៀនរបស់របបលោកហ៊ុនសែនមិនសូវមានប្រសិទ្ធភាពទេព្រោះការប្រើប្រាស់នឹងការជួញដូរគ្រឿងញៀននៅតែរីករាលដាលគ្រប់ច្រកល្ហករបាយការណ៍អាជ្ញាធរបង្ហាញថាក្នុងរយៈពេល4ខែក្នុងឆ្នាំ2018នេះសមត្ថកិច្ចបានបង្ក្រាបបទល្មើសគ្រឿងញៀនបានជាង2000ករណីពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីម៉ៅសុធីនីមានសេចក្តីរាយការណ៍ព័ត៌មា
ការចាប់បានអ្នកចែកចាយនិងខ្សែគ្រឿងញៀនកំពិតកំពកគឺมันមានប្រសិទ្ធភាពដើម្បីបង្ក្រាបគ្រឿងញៀននោះទេលោកបន្ថែមថាដើម្បីបោះសម្អាតគ្រឿងញៀនមានប្រសិទ្ធភាពនោះគឺអាជ្ញាធរត្រូវពង្រឹងការអនុវត្តច្បាប់ហើយត្រូវរកមធ្យោបាយទប់ស្កាត់ការនាំចូលគ្រឿងញៀនតាមច្រកព្រំដែនហើយនឹងស្វែងរកចាប់ខ្លួនមេខ្លោងនៅនៅពីក្រោយការរកស៊ីគ្រឿងញៀនធំៗឲ្យបានច្រើនជាជាងចាប់តែអ្នកប្រើប្រាស់កំពិតកំពកស្ទើរតែ
miến chi chiên cả bằng grab rồi phải là bỏ đi mua nước muối hay vô phanh hà để bằng grab nâng vô mà đặt chi là bài ca để mua tới về bên tỉnh luôn chơi về là mới còn vấn đề rất cool là phanh hà trường miến nâng viên đầu thì ôp sạc đòi chấm bong để sao tại cả cầm chặt rất cool này trường miến nâng mình sâu miếng sạch tiệp hay dựng nâng ấy thành tổ vì cả là bị trâu mà nó bên cam một chi hay vô chiên là cả trái trái nhưng thật thà việc là theo thiết miến
ដែលមានការរំលោភបំពានលើសិទ្ធិមនុស្សឬក៏បញ្ហាសង្គមនឹងវាពិតជាបានកើតឡើងហើយអញ្ចឹងការបង្ក្រាបទៅលើមុខសញ្ញាធំធំក្នុងប្រទេសគឺជាជំរើសអាទិភាពមួយដែលសមាជិកត្រូវតែកំណត់គោលដៅ នៅព្រឹកថ្ងៃទី12ខែមេសានេះនាយករងមន្ត្រីប្រឆាំងគ្រឿងញៀននៃអគ្គស្នងការដ្ឋាននគរបាលជាតិលោកអិនសុងបានថ្លែងនៅក្នុងសន្និសីទកាសែតថាក្នុងរយៈពេល4ខែដើមឆ្នាំ2018នេះកម្លាំងអាវុធហត្ថនិងកម្លាំងនគរបាលបានចុះបង្ក្រាបករណីជួញដូរនិងប្រព្រឹត្តគ្រឿងញៀនបានជាង2000ករណីហើយឃាត់ខ្លួនមនុស្សជាង3000នាក់ក្នុងនោះគឺមានជនបរទេសចំនួន71នាក់ ធម្មតកិច្ចបានដកហូតគ្រឿងញៀនគ្រប់ប្រភេទជាង60បួនគីឡូក្រាមហើយនឹងដើមកញ្ឆាជាង12ម៉ឺនដើមលោកសនជ័យមើលឃើញថាការបង្ក្រាបបទល្មើសគ្រឿងញៀនសប្តាហ៍នេះគឺមានភាពមិនប្រក្រតីច្រើនកើតឡើងនៅក្នុងរង្វង់ក្រុមសមត្ថកិច្ចដែលបង្ក្រាបគ្រឿងញៀនដូចជាចាប់បានតែអ្នកប្រើប្រាស់គ្រឿងញៀនតូចតាចហើយទាញយកប្រយោជន៍ពីក្រុមគ្រួសារពួកគេបន្ថែមទៀតករណីនេះខ្លះទៀតគឺបរិវត្តរិគុណដែលថាមានអាជ្ញាធរមូលដ្
ដោយផ្ទាល់ឬមិនផ្ទាល់ទៀតផង ខ្ញុំឃើញអ្នកប្រើប្រាស់គ្រឿងញៀនជាច្រើនហើយកន្លែងដែលធ្លាប់ខ្ញុំដឹងថាមានការប្រើប្រាស់គ្រឿងញៀននោះដូចជាញៀនអ្នកណោតាមមួយពិសេសជាមួយអាជ្ញាធរដែរហើយបាទខ្ញុំឃើញមានមនុស្សជាពាក់ខោជាសមាជិកចូលក្នុងផ្ទះដែរយើងដាក់ខ្ញុំវាមានរូបភាពច្រើនការពីឆ្នាំ2016និងឆ្នាំ2017ការចរាចរណ៍និងការជួញដូរគ្រឿងញៀនគឺមិនបានថយចុះទេ ជាក់ស្ដែងអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានបញ្ជាក់ក្នុងផែនការយុទ្ធសាស្ត្ររបស់ខ្លួនថាឆ្នាំ2017សមត្ថកិច្ចបានបង្ក្រាបជាង 5 ចែងថាជនណាដែលប្រើប្រាស់ដោយខុសច្បាប់នៅសារធាតុញៀនតាមគ្រប់រូបភាពគឺត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី1ខែទៅ6ខែនិងពិន័យជាប្រាក់ពី1សែនដល់1លានរៀលចាក់ក្នុងករណីមិនរៀងចាលទៀតគឺត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី6ខែដល់1ឆ្នាំព្រមទាំងពិន័យជាប្រាក់ពី1លានទៅ2លានរៀលចំពោះការរក្សាទុកការដឹកជញ្ជូនឬក៏ជួញដូរដោយខុសច្បាប់ជនល្មើសនឹងត្រូវបានផ្តន្ទាទោសដាក់ពន្ធនាគារពី2ទៅ5ឆ្នាំនិងអាចត
ដែលមានអត្រាការប្រាក់ពីប្រាំឆ្នាំដល់ម្ភៃឆ្នាំនិងពីនៃជាប្រាក់ពីដប់លានរៀលដល់សែសិបលានរៀលគឺអាស្រ័យទៅតាមស្ថានទម្ងន់ទោះចានញឹមខ្ញុំម៉ៃសុធានីអាស៊ីស្រីពីរដ្ឋធានីវ៉ាស៊ីនតោន លោកអ្នកនាងជាទីមេត្រីថ្មីនេះមានប្រភពមួយចំនួននៅលើបណ្ដាញសង្គមនិងគេហទំព័រ YouTube លួចយកស្លាកសញ្ញា ឬ Logo អត្តបទខ្លឹមសារជាសម្លេងឬវីដេអូរបស់ អាស៊ី សេរី ទៅបំផានព័ត៌មាន ឬ បោកបញ្ឆោតឲ្យមានការចាប់អារម្មណ៍ ចង់ចូលមើលច្រើន ដើម្បីកេងចំណេញពីការរកប្រាក់តាមប្រព័ន្ធអ៊ីនធឺណិត ឬ បម្រើគោលដៅនយោបាយណាមួយ ព័ត៌មានពិតរបស់ អាស៊ី សេរី មានតែនៅតាមប្រភពចំនួន 4 តែប៉ុណ្ណោះ គេហទំព័រផ្លូវការរបស់ អាស៊ី សេរី www.rfa.org/khmer គេហទំព័រ YouTube ផ្លូវការរបស់ អាស៊ី សេរី www.youtube.com/rfa-khmer-video ទំព័រ Facebook ផ្លូវការរបស់ អាស៊ី សេរី www.facebook.com/rfa-cambodia តាមមានសញ្ញាសម្គាល់ Tick for Kiel និងកម្មវិធីព័ត៌មាន អាស៊ី សេរី ឬ RFA app នៅលើទូរស័ព្ទដៃទំនើប smartphone សម្រាប់ប្រព័ន្ធ iPhone និងប្រព័ន្ធ Android សូមអរគុណ ព័ត៌មានប្រចាំថ្ងៃរបស់ VTU Azizi Saray ដែលរៀបចំជូនលោកចាំបាត់ជួនច័ន្ទបតពីរដ្ឋធានី Washington លោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល 1 ម៉ោងនៃ VTU Azizi Saray ជាភាសាខ្មែរនៅពេលនេះចប់ទៅត្រឹមនេះបាទ
ទាំងនាមក្រុមការងារនៃវិទ្យុនិងទូរទស្សន៍អាស៊ីសេរីខ្ញុំបាទសូមប្រសិទ្ធពរជ័យសេរីសុស្ដីដល់ពលរដ្ឋកម្ពុជានិងមិត្តភ័ក្តិរបស់កម្ពុជាទាំងអស់ឲ្យទទួលបាននូវសេរីសុស្ដីនិងសុភមង្គលក្នុងឆ្នាំថ្មីនេះនិងឆ្នាំខាងមុខទៀតសូមឆ្នាំថ្មីនេះនាំមកជូនប្រជាជាតិកម្ពុជាទាំងអស់នូវសិទ្ធិសេរីភាពយុត្តិធម៌ប្រជាធិបតេយ្យសន្តិភាពនិងការបង្រួបបង្រួមជាតិខ្មែរឡើងវិញខ្ញុំបាទជួនច័ន្ទបុ